បាទជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំបាទបាញ់តែ smartphone បាទលើកបង្ហាញតែ2 series ជូនបងប្អូនទេបាទដូចជា S10 5G នេះបងប្អូនមកស្អាតមែនតែនបងប្អូនមក RAM 8GB 256GB បាទនេះគឺពណ៌ខ្មៅបាទតម្លៃល្អសម្រាប់បងប្អូនដែលត្រូវការ S10 5G series មួយនេះបាទឥឡូវទៅទៅចូល stock ថ្មីទេបាទ 8GB 256 បងប្អូនត្រូវការប្រភេទ S10 5G complete បាទដាក់លេខទូរស័ព្ទនិងទីតាំងឬក៏តម្លៃបាទខ្ញុំបានផ្ដល់ជូនពិសេសតែម្ដងបាទថ្ងៃនេះលក់ជូនត្រឹមតែបាទ$450ទេបាទ S10 5G តានាជូនបងប្អូនថាស្អាតក្រេត A ថ្មីថ្មីតែម្ដងបាទខ្ញុំបងប្អូនណាមានចំណាប់អារម្មណ៍ប្រភេទ S10 5G ស៊េរីមួយនេះបាទគឺតំណតំណងបាទម៉ាញេទិក smartphone បាទនេះគឺពណ៌ gold បងប្អូនលើសតែ10ដុល្លារទេបាទពណ៌ gold នេះបាទបងប្អូនអាចជ្រើសយក gold នេះក៏បានដែរបាទស្អាតមែនទេប៉ុន្តែថ្ងៃនេះក៏មានបង្ហាញជូននៅ model ផ្សេងផ្សេងទៀតដែរប៉ុន្តែ S10 5G នេះគឺកំពូល smartphone ដែលចេញក្រោយគេមកអស់បាទបន្ទាប់ពី Note 10 Plus បានតម្លៃពិសេសសម្រាប់បងប្អូនបាទនេះគឺពណ៌គុជបាទតម្លៃលើសតែ10ដុល្លារទេ460ដុល្លារអញ្ចឹងបងប្អូនត្រូវការបាទ S10 5G complete ដាក់លេខទូរស័ព្ទនិងទីតាំងមិនតិចនឹងរកតម្លៃពិសេសជូនបាទនេះគឺ S10 5G បាទស្អាតមែនទែនតែម្ដងសឹងតែដូចថ្មីទៅហើយចឹងតម្លៃល្អ450ដុល្លារ RAM 8G 256 កាមេរ៉ា3គ្រាប់ថ្មបាទគេហៅថា5000បាទ4000ជាង mAh សំទោសនិងប្រភេទ model នេះក៏ប្រភេទបាទ smart chipset Exynos សំទោសនិងកូរ៉េបាទ SIM1 បាទផលិតផលកូរ៉េសុទ្ធ 100% មិនអាមេរិកទេចឹងបងប្អូនត្រូវការផលិតផលកូរ៉េ S10 5G បាទដែលមានពណ៌ដូចពណ៌គុជនេះស្អាតមែនតើ460ទេអត់មានទេបាទនេះគឺប្រម៉ូសិនពិសេសទៀតហើយសម្រាប់បងប្អូនចិត្តប៉ុនណូអែលអញ្ចឹងកុំភ្លេចជួយជាវបាទទូសាននឹងម៉ាញ់តិច460និង450ដុល្លារបាទអញ្ចឹងតម្លៃ special សម្រាប់បងប្អូនដែលត្រូវការបាទ S10 5G បាទ S10 5G នេះមិនមានច្រើនទេបាទមានតែ30ទៅ40គ្រឿងទេអញ្ចឹងបងប្អូនត្រូវការបាទកុំភ្លេចតលាក់លេខទូរស័ព្ទនិងទីតាំងបាទតម្លៃធានាជូនបងប្អូនមកស្អាតតែម្ដងមកពណ៌គុជពណ៌ខ្មៅបាទនិងពណ៌ gross goldបាទតម្លៃនេះគឺ special បាទគឺតម្លៃពេលគេហៅថា450និងសងខាងនេះបាទបន្ទាប់ពីពណ៌ខ្មៅនិងពណ៌គុជហើយនិងពណ៌ gold នេះគឺ460អញ្ចឹងតម្លៃល្អបាទសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទ S10 5G ដែលមានអេក្រង់ធំស្អាតបាទនិងប្រភេទ model នេះក៏អាចសាកថ្ម wireless charge ដែរបាទខ្ញុំមិនបង្ហាញជូនច្រើនទេគ្រាន់តែថានៅស្អាតស្អាតតែម្ដងបាទត្រូវការដាក់លេខឲ្យមក S10 5G នេះបើសិនជាបងប្អូនយកខ្ញុំធានាជូនបាទតម្លៃពិសេសទៅហើយបាទតប400បាទ450ដុល្លារនិង460ដុល្លារទេបាទតម្លៃ special ជូនសម្រាប់បាទថ្ងៃនេះបាទ gold នេះក៏ល្អដែរហើយនឹងពណ៌គុជក៏ល្អដែរបាទតម្លៃកប់ហើយបងប្អូនណាត្រូវការដាក់មកបាទត្រូវការដាក់តម្លៃមកតានាជូនថាមិនធម្មតាបាទនេះគឺ S10 5G បងប្អូនមានពណ៌គុជពណ៌ខ្មៅពណ៌ gold ពណ៌បៃតងពណ៌ខៀវបាទតានាជូនពិសេសជូនបាទខ្ញុំបាទនឹងមានតម្លៃ special ជូនសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទ S10 5G ស៊េរីមួយនេះគឺมันមានជូនទេបាទគឺលក់ជូនតែ460ដុល្លារពណ៌គុជពណ៌ខ្មៅ450ដុល្លារនិងពណ៌ gold ក៏450ដែរបាទស្អាតស្អាតមែនទែនបាទมันជាមានច្រើនទេអញ្ចឹងចំនួនមានកំណត់សម្រាប់បងប្អូនដែលត្រូវការ S10 5G complete បាទតំណតំណងមកបន្តិចជាពិសេសគឺ share នៅវីដេអូនេះមួយផងដើម្បីទទួលបានតម្លៃពិសេសពីមកបន្តិចខ្ញុំបានមកបន្តិចអរគុណច្រើនជួបគ្នានៅ promotion ថ្មី